បុគ្គលគ្រប់រូបហៅអីយ៉ាចាវងនេះតើបានតែទៅទៅទៅមកខ្ញុំឃើញផងនៅត្រៃអត់ខ្ញុំស្ដីខ្លាំងណាស់អត់ត្រៃអត់គេកាប់បាត់បើកាប់បាត់នេះមិនអត់មានអត់អត់ហើយអត់ខ្លាអូអីឡាខ្ញុំអត់ទៅណាណាមានទេតាមមករកអត់ផងយ៉ាមិនមកបាយអត់ទេមិនលវងបាក់បាសាអត់ទៅផកបាក់ទៅអីមកប៉ុននឹងកាប់ផ្នែកអត់ចាដល់បងតាមតែអត់ខ្លាំងហើយខ្ញុំដល់អត់ក៏បានជួបគាត់ស្គីទៅអត់ក៏អត់ទេអត់ក្រោយតែបាក់អត់ប្រៃអត់ថាបងបាទនេះអរគុណវិញដល់នំអូបាយនំទៅបាត់ទៅអូម៉ៃអរគុណបានទៅបាត់ទៅទៅលុយហ្នឹងទៅមកឯងខោណាចាំអត់ខោឲ្យមើលអត់ដល់ដល់ផងណាហើយទៅខោដល់ក្រៃមុនដល់ផងបាទណាស់យ៉ាងណាស់អូនខ្លាំងណាស់ខ្លាំងមែនណាស់អេមិនទៅណាស់នេះនេះអត់ឯងសម្លាញ់គេទេអូនឯងទៅថាមកហើយណានេះអត់ទេណាចាខ្ញុំទៅអញ្ចឹងហេចាថាខ្ញុំណាស់ណាបាទណែខំអត់ផងចាបាទចាអូខេចាំមកពីអំណរពីទឹកគ្នាណាចាំមកចាបងនិយាយនិយាយលក្ខិនមានអរណាមានមិនតែមកពីអរណាបានមានទេមិនទៅថាអីមកបានអត់ផងឡើងមកថាអត់ផង